បាទសូមគោរពស្វាគមន៍ពុកម៉ែបងប្អូនគ្នាចូលមកកាន់ Channel P Daily បាទថ្ងៃនេះខ្ញុំមានរូបមន្តពិសេសមួយបាទសម្រាប់ពុកម៉ែបងប្អូនដែលគាត់ខ្សោយឬក៏អសមត្ថភាពផ្លូវភេទឬក៏គាត់អស់កម្លាំងពីការធ្វើងារបាទធ្វើការងារជាប្រចាំថ្ងៃហ្នឹងបាទយើងអាចធ្វើពិសេសបានអញ្ចឹងសម្រាប់រូបមន្តវាគឺមានទឹកសូដាមួយកំប៉ុងមកបាទទឹកសូដាទឹកឃ្មុំបាទទឹកឃ្មុំបើយើងអត់មានទឹកឃ្មុំទេយើងអាចដាក់ស្ករសបានបាទយើងជំនួសដោយស្ករសបានហើយក្រូចឆ្មាពងមាន់បាទអញ្ចឹងសម្រាប់រូបមន្តបាទជំនួយកម្លាំងទាំងផ្លូវភេទទាំងផ្លូវកាយបាទគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងទៅមើលពីរបៀបបាទធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងចូលមកដំបូងគឺពុកម៉ែបងប្អូនគ្នាបាទត្រូវមានចានឬក៏កែវបាទយល់អបគឺយើងដាក់កែវទៅបាទវាភាសាជាងបាទចានបាទចានដាក់ទៅឃើញតិចបាទអញ្ចឹងយើងចាក់ទឹកសូដាចូលបាទសម្រាប់ពុកម៉ែបងប្អូនបាទដាក់ពេញមួយកែវទៅឬក៏ពេញមួយចាននេះទៅបាទឥឡូវយើងគោះបាទពងមាន់ដាក់បាទយើងដាក់ពងមាន់ទៅបាទពងមាន់គឺយើងយកតែក្រហមវាទេណាពុកម៉ែបងប្អូនគ្នាបាទយើងយកតែក្រហមវាទេបាទយើងកូរវាទៅបាទអញ្ចឹងបន្ទាប់ពីយើងកូរឲ្យវារៀងឡើងពពុះបន្តិចបាទអញ្ចឹងយើងច្បាច់ក្រូចឆ្មាដាក់មកចំណិតទៅបាទយើងច្បាច់ក្រូចចូលបាទហើយយើងកូរវាបន្តិចសិនទៅបាទហើយជាចុងក្រោយគឺទឹកឃ្មុំគឺយើងដាក់តាមបាទចំណង់របស់យើងមកចង់ហូបផ្អែមគឺយើងអាចដាក់រៀងច្រើនទៅសម្រាប់ទឹកឃ្មុំបើយើងអត់មានទឹកឃ្មុំទេគឺយើងអាចបាទដាក់ស្ករសបាទជំនួសបានអញ្ចឹងយើងអាចពិសាបានឲ្យពុកម៉ែបងប្អូនគ្នាសម្រាប់អ្នកខ្សោយឬក៏មិនសូវមានកម្លាំងធ្វើការងារជាប្រចាំថ្ងៃបាទហត់ហេវអស់កម្លាំងហ្នឹងបាទយើងធ្វើពិសាមួយកែវឬក៏បាទមួយចាននេះទៅហើយយើងអាចបន្ថែមទឹកកកបានបាទបន្ថែមទឹកកកទៅបាទយើងពិសាតិចឆ្ងាញ់បាទជាប់ចិត្តតែម្ដងហើយសម្រាប់ពុកម៉ែបងប្អូនចង់ពិសាឲ្យបាទជំនួយកម្លាំងផ្លូវភេទគឺពិសានៅពេលយប់បាទរយៈពេល10នាទីឬក៏20នាទីហ្នឹងបាទយើងនឹងមានអារម្មណ៍ថាបាទកម្លាំងកើនឡើងហើយបាទហើយអញ្ចឹងយើងអាចវាយឡើងបានហើយយើងពិសាជារៀងរាល់ថ្ងៃដល់ពុកម៉ែបងប្អូនគ្នាបាទយើងបានមានកម្លាំងមាំមួនខ្លាំងក្លាយើងបាទពិសាជារៀងរាល់ថ្ងៃទៅហើយវីដេអូរបស់ខ្ញុំមិនតែប៉ុណ្ណេះទេបាទកុំភ្លេចជួយចុចជាវនៅ Channel របស់ខ្ញុំមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីជាបន្តទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា